នេះគឺជារបៀបដែលយើងអាចដាក់ soft glow ឬក៏ promise filter បាននៅក្នុងកម្មវិធី DaVinci Resolve ជាដំបូងគឺយើងចាប់អូ clip របស់យើងចូលមកកាន់ timeline ជាមុនមកហើយបន្ទាប់មកគឺយើងត្រូវចូលមកកាន់ color page និងបង្កើត node ថ្មីមួយដែលយើងអាចដាក់ឈ្មោះវាបានថា promise បន្ទាប់មកនៅក្នុងចំណុច blur នេះគឺយើងត្រូវទាញ radius ឡើងឲ្យអស់មកហើយ right click នៅលើ node របស់យើងនៅត្រង់ចំណុច composition mode គឺយើងត្រូវយក screen វាដូចនឹង blend mode នៅក្នុងកម្មវិធី Adobe ដែរអញ្ចឹងវីដេអូរបស់យើងវានឹងឡើង soft glow ខ្លាំងបែបនេះប៉ុន្តែយើងចង់ glow តែ highlight ប៉ុណ្ណោះដើម្បីឲ្យវាដូចទៅនឹង promise filter អញ្ចឹងយើងចូលមកកាន់ curve មកដែលយើងត្រូវទាញ shadow ចុះក្រោមដើម្បីកុំឲ្យវា affect ទៅលើ shadow ខ្លាំងពេកហើយបើយើងចង់សេរីកម្រិត opacity គឺយើងត្រូវចូលមកកាន់ key tab នៅចំណុច key output នេះគឺយើងអាចសេរីកម្រិត glow តាមតែអ្វីដែលយើងចង់បានជាចុងក្រោយយើងនឹងទទួលបានវីដេអូបែបនេះបើសិនបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូបែបនេះអាច share វីដេអូនេះបន្តឬក៏អាច like page SC Academy របស់យើងក៏បានដែរ